ងទៀតចាថានេះគឺខ្ញុំនឹងបង្ហាញពីរបៀបបូកលេខហើយនិងគុណលេខហើយនិងដកលេខនិងចែកលេខនៅក្នុង Microsoft Word អញ្ចឹងពីច្រើនមកពួកខ្លះមិនដឹងថាក្នុង Microsoft Word នឹងយើងអាចធ្វើការគណនាលេខនៅក្នុងវាបានទេប៉ុន្តែវាមិនជាលឿនណាស់ណាដូច Excel ទេប៉ុន្តែគឺថាវាអាចជំនួស Excel បានបន្តិចបន្តួចទេហើយការបុកឡក់នេះសឹងថាយើងសេចូលទាំងស្រុងមិនមែនដូច Excel ទេអញ្ចឹងណាប៉ុន្តែយានណាសូមយើងដឹងថាយើងច្រឡំទៅផ្លូវមួយគេអីចាញ់ថាវើតមិនអាចគណនាលេខបានអញ្ចឹងណាអញ្ចឹងកុំខាត់ពេកយូរយើងចូលតែម្ដងអញ្ចឹងជាដំបូងគឺសូមអរគុណទៅបង្កើតតារាងសិនអញ្ចឹងឧទាហរណ៍ខ្ញុំបង្កើតតារាងដូចខាងលើគឺ table នេះហើយយើងយកមានទាំងអស់គឺមាន1 2 3 4 5អស់មាន5កូឡំ5ជួរ1 2 3 4 5ហើយយើងអូចុះក្រោមយ៉ាងមក3 4ជួរមកអូខេហើយបន្តទៀតយើងវៃហើយនេះយើងធ្វើជាលក្ខណៈការគណនានៅដូចថាយើងចង់ធ្វើជារៀបចំកម្មវិធីយ៉ាងមួយអញ្ចឹងណាជាយើងធ្វើជាមួយវាអញ្ចឹងគឺដាក់ description description នេះបើយើងបកប្រែជាខ្មែរយើងថាការពណ៌នេះពណ៌នេះពីអីមកពីនេះ unit price unit price តម្លៃតម្លៃមួយតែពី day day នេះគឺចំនួនថ្ងៃហើយបន្តមកទៀតគឺ person person នេះចំនួនមនុស្សម្នាក់ម្នាក់អញ្ចឹងណាហើយយ៉ាងក្រោយគឺ total អូខេអញ្ចឹងនេះខ្ញុំធ្វើជាឧទាហរណ៍នេះឧទាហរណ៍ខ្ញុំមកធ្វើក្នុងកិច្ចប្រជុំយ៉ាងមួយនេះមានថាសម្រន់ snake ហើយមានអីទៀតមានដូចជា water អញ្ចឹងបើសិនជាខកការវត្តសូមអធិស្ឋានហើយនឹងមួយទៀតមានបន្ទប់ជួលអូខេមានបន្ទប់ជួលហើយបន្ទប់មួយទៀតខ្ញុំទម្លាក់មួយទៀតមកដើម្បីខ្ញុំដាក់យ៉ាងអូខេអញ្ចឹងការប្រជុំនេះគឺ snake គឺខ្ញុំឲ្យ2000ម្នាក់2000ហើយរយៈពេលមួយថ្ងៃហើយមានមនុស្ស5នាក់ចូលរួមហើយទឹកដាក់14000ហើយនឹងចំនួនមួយថ្ងៃហើយមាន2យូរយូរ2យូរមកយូរ14000ហើយនឹងបន្ទប់ប្រជុំដាក់40000អញ្ចឹងនេះជាឧទាហរណ៍ទេហើយយប់ថ្ងៃហើយអានេះ0មានទេគេគិតទេអញ្ចឹងអូខេអញ្ចឹងខ្ញុំគិតនារតែម្ដងតោះកុំអីខាតអានេះ total ចំនួនអញ្ចឹងយើងគិតនារតែម្ដងមកអញ្ចឹងរបៀបគិតនារវិញគឺងាយស្រួលទេគឺយើងដាក់select នេះ select cursor យើងនៅលើតារាងវិញ total នេះមកហើយបន្តមកទៀតគឺយើងយកកលែង layout នេះហើយយើងយកកលែងនេះ formula អញ្ចឹង formula នេះគឺរូបមន្តអញ្ចឹងជួយលើ formula មកហើយរូបមន្តនេះគឺយើងរូបចោលទាំងអស់យើងលុបវាចោលទៅហើយយើងវាយក2000ព្រោះយើងមិនបូកទេអានេះគឺមិនបូកទេគឺលេខគុណអញ្ចឹងយើងយកវាយលេខចំនួនលេខយកចូលមកហើយយើងវាយ shift ហើយលេខ8 select 8គឺស្មើនឹងពាក្យផ្កាយផ្កាយនេះគឺគុណគុណនឹង1ហើយផ្កាយទៀតគុណនឹង5អញ្ចឹងស្មើនឹងផ្កាយស្មើនឹងគុណអញ្ចឹងនិយាយ1000អញ្ចឹងមាន1000អស់1000រៀលហើយបន្តមកទៀតនេះយើងក៏អាចដាក់នេះបានដែរយើងក៏អាចដាក់ប្រភេទ function នេះវាបានដែរនេះប្រភេទតែវាជាស្អីអញ្ចឹងវាជាលុយដុល្លារឬក៏លុយស្អីយើងឧទាហរណ៍អញ្ចឹងឬក៏វាជាលុយរៀលវាជាលុយរៀលដាក់ចេះមកតែវាចូលអត់អញ្ចឹងខ្ញុំមិនដឹងថាវាចូលជួយខ្ញុំសាកមិនចឹងអូខេអត់ចូលទេយើងបែកថតក្រោយវិញអញ្ចឹងវាអត់បានទេតែយើងវាយវាក្រោយវាទៀតហើយបន្តមកទៀតដល់នេះដាក់ formula ទៀតមកយើងសញ្ញាស្មើចឹងមកហើយយើងយក1000អញ្ចឹងសូមជឿថាយើងមិនអាចជួយបានដូច Excel ទេនេះយើងវាយលេខចូលបដោអញ្ចឹង1000 14000គុណជាមួយនឹង2តំណងគុណជាមួយនឹង2អូខេអញ្ចឹងនិយាយយើងបន្លាយវាស្រស់ស្អាតឡាប់ហើយយើងជួយ claim formula នេះទៀតហើយយើងលុបអានេះអានេះចេញពណ៌នេះយើងមានប្រព័ន្ធ3ទេមានប្រព័ន្ធបូកគុណស្មើនឹង40000គុណជាមួយនឹង1ចឹងទៅអូខេហើយបន្តមកទៀតចំក្រុមនេះគឺយើង3ម្ដងចឹងទៅយើង3នេះ3អបោ3អបោនេះបានបូកលេខខាងលើទាំងអស់នេះបោះជួលលើទាំងអស់នេះចឹងណាចឹងអូខេមកចឹងមានបូកយើងហើយនេះទាំងអស់នេះមាន78000ចឹងនេះគឺជារបៀបគណនាលេខនៅក្នុង Word Microsoft Word ហើយខ្ញុំមានតែប៉ុណ្្នឹងសូមបងប្អូនសិនជាពេញចិត្តនៅវីដេអូនេះកុំភ្លេចជួយ Like Subscribe ហើយនឹង Share នៅវីដេអូនេះផងដើម្បីឲ្យអ្នកដែលមិនទុកចេះគេបានចេះរៀនទាំងអស់គ្នាអញ្ចឹងសូមអរគុណសូមជម្រាបលាបាយបាយ